សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញអំពីកម្មវិធី Insert ហ្នឹងហើយបងប្អូនកម្មវិធីនេះយើងអាចកាត់តវីដេអូបានឥឡូវអនុវត្តទាំងអស់គ្នាបងប្អូនចុចតាមខ្ញុំមកចុចលើកម្មវិធីនេះមកអូខេឥឡូវបងប្អូនចុចយកវីដេអូអូខេតើបងប្អូនចុចយក new តើមកបងប្អូនជ្រើសរើសយកវីដេអូមួយណាដែលបងប្អូនចង់ដាក់អូខេឥឡូវខ្ញុំយកមួយនេះអូខេឥឡូវខ្ញុំ next អូខេឥឡូវខ្ញុំសាក់ play ឥឡូវខ្ញុំចង់កាត់កន្លែងនេះបងប្អូនអូខាងលើហ្នឹងមកឃើញកន្លែងកាត់ហ្នឹងនេះបងប្អូនចុចវាមកអូខេឥឡូវខ្ញុំអូសវាកាត់ទៅដើម្បីឲ្យវាដើរទៅឃើញស្អាតចឹងបងប្អូនពេលបងប្អូនដើរបងប្អូនលេង style ខ្លួនឯងដាក់វាត្រូវ play ពេលយើង play វាទៅវាត្រូវនឹងច្បាប់ play មើលទៅវាស្អាតជាងមុនចឹងណាបងប្អូនបងប្អូនចង់ដាក់ play បងប្អូនចូលមកកន្លែង music នេះមកអូខេចុចលើវាមកនៅក្នុងនោះវាមានច្រើនបងប្អូនចង់ដាក់មួយណាក៏បានអញ្ចឹងបងប្អូនហ្នឹងហើយបងប្អូនចង់បងប្អូនយក play ណាដែលបងប្អូនស្រឡាញ់ទៅអូខេបន្ទាប់ពីបងប្អូន download វាហើយបងប្អូនចុចពាក្យថានេះមកហ្នឹងហើយឡើងវាលូតចូលមកហើយខ្ញុំសាក់ play មើលហ្នឹងហើយបងប្អូនចង់ដាក់អញ្ចឹងទេប៉ុន្តែបងប្អូនចង់លេង style តាមដែលបងប្អូនចង់លេងបងប្អូនចុចលេខពណ៌សហ្នឹងមកកន្លែង emotion វាជាលេង style បងប្អូននៅកន្លែងហ្នឹងវាមានច្រើនតាមបងប្អូនចង់ដាក់អូខេហ្នឹងហើយអាហ្នឹងតែបងប្អូនចង់ដាក់លេង style ខ្លួនឯង idea ខ្លួនឯងហ្នឹងហើយបងប្អូនដល់មកបងប្អូនចុចកន្លែង tick នេះមកកន្លែងអក្សរ T ដើម្បី add អក្សរចូលអូខេឥឡូវឲ្យចេញ keyboard មកយើងបងយើងវាយពាក្យថាដំណើរកំសាន្តអូខេហ្នឹងហើយបងប្អូនកន្លែងហ្នឹងវាមាន font អក្សរខ្មែរមានតែមួយអញ្ចឹងបើអង់គ្លេសវាមានច្រើនវានៅក្នុងកម្មវិធីហ្នឹងប៉ុន្តែខ្ញុំនឹងមានកម្មវិធីមួយទៀតបងប្អូនបែងវិញមកនេះ photo កម្មវិធីនេះបងប្អូន download វាមកហើយអូខេឥឡូវខ្ញុំចូលទៅដើម្បីយកអក្សរបងប្អូនចុចកាមេរ៉ាហើយយកអានេះយើងធ្វើការមុនមកហើយយើងលុបវាចេញអូខេឥឡូវខ្ញុំវាយពាក្យថាដំណើរកំសាន្តអូខេតើមកបងប្អូនធ្វើការលេខ style វាដាក់ពណ៌អីតាមដែលបងប្អូនចង់ដាក់ទៅអាហ្នឹងយើងលេខ style ខ្លួនឯងអូខេឥឡូវខ្ញុំយកពណ៌ហ្នឹងហើយបងប្អូនចុចbreak room វាធំតាមដែលបងប្អូនចង់បានទៅហើយចាំមកយើង save នេះបងប្អូន save មកហើយតើមកយើង back មកវិញបងប្អូនចូលទៅកម្មវិធី insert វិញមកតើមកបងប្អូនចុចនេះកន្លែងនេះកន្លែងខ្ញុំបង្ហាញនេះបងប្អូនចុចវាមកហើយបងប្អូនយកកន្លែង photo អូខេចុចទៅកន្លែង photo មកអូខេហើយនេះឃើញអក្សរផ្ទាំងខ្ញុំសរសេរមិញក្នុងកម្មវិធីនេះវាមាន font អក្សរបងប្អូនអញ្ចឹងវាស្អាតជាងនៅក្នុងកម្មវិធី Insert font អក្សរខ្មែរហើយបងប្អូនចុចកន្លែងហ្នឹងមកបងប្អូនចុចអូសមកក្រោមមកហើយវាដាច់ចេញ background ហើយបងប្អូនសេរីតាមហ្នឹងមកអូខេហើយយើងព្រីវាធំមកមើលទៅដូចតំណងដែរនេះខ្ញុំគ្រាន់តែប្រាប់ពីរបៀប add អក្សរចូលអញ្ចឹងណាបងប្អូនអាចលេង style ខ្លួនឯងបានធ្វើមកឲ្យវាស្អាតអញ្ចឹងណាអូខេបាទហ្នឹងហើយបងប្អូនអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេតែបងប្អូនធ្វើការ save វាមកហ្នឹងហើយបងប្អូនតើពីបងប្អូនយើងធ្វើការ save បានពេញតាមលក្ខខណ្ឌវាហើយខ្ញុំនឹងនាំបងប្អូនបន្តិច
chạm po nó không cầm thì khép khát đó thì ok lại bọn cho không cầm thì khép khát má hay đại new project cho new project má hay bọn vô video dương mạnh má ok add cho tập má một ô kháng cao khởi nơi kháng kiên kỳ này thế nè ok rồi là việc má hay bọn bọn nực lại nên mình thèm thôi và lời cho anh tay một bọn ô tao khi má bọn sẽ tam năng má này về mình po trả lo về chờ nó năng function vềแต่สำคัญខ្ញុំចង់បន្តឲ្យបងប្អូនចាក់ពណ៌ស្មើខាងក្រោយនេះបងប្អូនចុចយកពណ៌បៃតងមកនេះដើម្បីវាមើលចាក់ទៅឃើញពណ៌បៃតងនេះបងប្អូនចុចតោខ្ញុំមកអូមកហ្នឹងហើយឃើញចេញពណ៌បៃតងហ្នឹងឃើញនេះនោះមើលទៅតំណងដែរអញ្ចឹងណាហ្នឹងហើយឥឡូវខ្ញុំនឹងធ្វើការ play បងប្អូនមើលហ្នឹងហើយបងប្អូនឃើញពណ៌ខាងក្រោយនេះឃើញចេញពណ៌បៃតងមកព្រោះវាមិនបានទាំងអស់ទេប៉ុន្តែគាត់បានចឹងមុនឡើយបងប្អូនលុបកន្លែងនេះមកដើម្បីកុំឲ្យវាជាប់ logo ហេតើមកបងប្អូនធ្វើការ save បងប្អូនកន្លែងនេះយើងអាចកំណត់ទំហំ 4K បានតែបើទូរស័ព្ទយើងរៀងទំហំយើងតូចយើងអាចដាក់18បានហើយកុំដល់ 4K វាអាចអូតរួយចឹងណាហ្នឹងហើយបងប្អូនយើងមានតែប៉ុណ្ណឹងហើយតើមកបងប្អូនចុច save វាមកអូខេឡើយវាដល់ពេញហើយហ្នឹងហើយបងប្អូនវីដេអូនេះខ្ញុំមានតែប៉ុណ្ណឹងទេអរគុណក្នុងការតាមដានទាំងអស់គ្នាបាយ